ក៏បំបត្តិការឈឺចុករួយតាមសម្លាក់បំបត្តិការឈឺចុកចាប់តាមសាច់ដុំជួយដុតរំលាយឈាមនិងខ្លាញ់កកប្រឆាំងនឹងការរលាកសម្លាក់បំបត្តិការហើមតែប៉ុនតតបានឡើងໄວដូចដងគ្នាបណ្ដាបណ្ដាបាទលោកអា